សំណាងក្នុង1000គ្រោះថ្នាក់ក្មេងប្រុសទី2ដែលបានរួចផុតពីជីវិតប្រាប់ពីករណីដែលខ្លួនរួចផុតពីគ្រោះថ្នាក់ដល់អាយុជីវិតដោយសារតែមានរបស់នេះករណីលេចទូកចម្លងនៅខេត្តកណ្ដាលបណ្ដាលឲ្យបងប្អូនមហាជនទូទាំងប្រទេសអាណិតខ្លោចចិត្តដល់សិស្សសាលាដែលបានបាត់បង់ជីវិតខណៈកំពុងចេញពីសាលារៀនទៅផ្ទះក៏ប៉ុន្តែទើបតែចេញដំណើរមិនទាន់បានប្រមាណផងក៏ជួបរឿងអាក្រក់នេះកើតឡើងដែលឡាយបន្ទាប់ពីដឹងហេតុការណ៍ពីក្មេងស្រីទី1ដែលមានឈ្មោះថាបុរាហើយនោះពេលនេះបានជួបក្មេងប្រុសម្នាក់ទៀតដែលរួចផុតជីវិតពីហេតុការណ៍លិចទូកដវិញម្ដងក្មេងប្រុសដែលបានរួចផុតពីហេតុការណ៍សានអាក្រក់នេះមានឈ្មោះថាហេងហ៊ុយអាយុ11ឆ្នាំជាកូនប្រុសនាយកសាលាតែម្ដងក្មេងប្រុសហេងហ៊ុយបានឲ្យដឹងថាជាទម្លាប់ក្មួយប្រុសត្រូវជិះទូកដមកផ្ទះវិញដោយសារតែអត់មានស្ពានទេក្នុងនោះដែរឪពុករបស់ក្មេងប្រុសរូបនេះបានប្រាប់ថាមនុស្សនៅលើទូកទាំងអស់ទាំងតូចទាំងធំមានចំនួន20នាក់ឯណោះដើមហេតុដំបូងម្ចាស់ទូកគេប្រាប់ថាបណ្ឌូលកង់ហើយដើរមកក្រោយកុំជិះនៅមុខខ្លាចលិចទូកប៉ុន្តែម្ចាស់កង់មិនស្ដាប់ហើយគាត់អត់បានមកក្រោយទៀតគាត់នៅតែមុខអ្នកបើកទូកនឹងបើកកាន់តែលឿនហើយទឹកចូលក្បាលទូកក៏ក្រឡាប់តែម្ដងបើតាមឪពុករបស់ក្មេងប្រុសរូបនេះបានឲ្យដឹងទីថាការលិចទូកនេះតម្រុំតែមានមនុស្សដឹងគឺយូរណាស់ដែលឡៃក្មួយប្រុសបានប្រាប់ថាមុនពេលទូកលិចភ្លាមៗគាត់កំពុងអង្គុយលើរ៉ឺម៉កគាត់ថានៅលើទូកនឹងមានរ៉ឺម៉កមួយហើយក្មួយប្រុសគាត់ទៅអង្គុយលើរ៉ឺម៉កនឹងព្រោះខណៈពេលទូកលិចគាត់ក៏ហក់ចុះបានកាតាបយោងហើយក្មួយប្រុសតោងកាតាបបណ្ដាលខ្លួនពេលនោះម្ចាស់ទូកក៏បានទៅជួយក្មួយប្រុសពេលទៅជិតដល់ខាងលើក៏មានអ្នកមកជួយក្មួយប្រុសម្នាក់ទៀតក្មួយប្រុសបានបញ្ជាក់ថាគាត់ចេះហែតតិចៗដែរចំណែកឯក្មេងដតៃទៀតគាត់នៅតោងកង់និងតោងគ្នាពេញនឹងទូកក្មួយចង់ប្រាប់ថាកំតោងគ្នាតោងចុះតោងឡើងតោងដោយទាំងប្អូនប្រុសដែរពេលនេះក្មួយប្រុសនៅតែភ័យខ្លាចហើយមិត្តភក្តិដែលបានស្លាប់នោះគឺសុទ្ធតែជាមិត្តភក្តិរបស់ក្មួយទាំងអស់បាននេះប្រិមិត្តតាក់ទងទៅនឹងក្មួយប្រុសម្នាក់ដែលគាត់ឈ្មោះថាហេងហ៊ុយដែលជាក្មេងប្រុសទី2ដែលបានរួចផុតពីសេចក្តីស្លាប់ដោយការលិចទូកនោះហើយក្មួយបានប្រាប់ហើយថាដំបូងឡើយនឹងគឺបងប្អូនក្មេងៗនឹងសម្រុកទៅខាងក្បាលទូកនឹងច្រើនពេកហើយម្ចាស់ទូកនោះក៏បានប្រាប់ដែរថាឲ្យមកក្រោយមកកុំទៅមុខអញ្ចឹងប្រយ័ត្នលិចដល់តែពេលគាត់មិនស្ដាប់ទូកនោះក៏ធ្ងន់មុខណាហើយក៏បានសាច់ទឹកចូលអីចឹងទៅហើយដល់ពេលទឹកសាច់ចូលក្បាលទូកច្រើនហ្នឹងពេលហ្នឹងក្មេងៗគាត់ភ័យមិនដឹងទៅណាក៏គាត់នាំគ្នារត់មកមកខាងទៀតនៃទូកហ្នឹងទូកហ្នឹងក៏កលាប់តែម្ដងបាទហើយក្នុងនោះក៏មានការស្រែកឲ្យក្មេងៗហ្នឹងកុំឲ្យតោងគ្នាអញ្ចឹងណាតែធម្មតាពួកគាត់ភ័យមិនដឹងធ្វើម៉េចចេះតែតោងគ្នាទៅហើយក៏បណ្ដាលឲ្យលួងស្លាប់យ៉ាងច្រើនតែម្ដងបាទបាទខ្ញុំបាទក៏សូមចូលរួមសោកស្ដាយនិងរំលែកទុក្ខដល់ក្រុមគ្រួសារនៃសពទាំងអស់ហើយនឹងសូមបួងសួងឲ្យវិញ្ញាណក្ខន្ធរបស់ពួកគាត់បានទៅកើតនៅក្នុងឋានសុគតិភពកំបីគ្លៀងគ្លាតឡើយបាទខ្ញុំបាទសូមអរគុណសូមគោរពលា